ហើយចៀមគឺថាអឺខ្លោបខ្លោបធាត់ធាត់ដោយសារវាបរិភោគស្មៅហៅថាស្មៅប្រភេទស្មៅមានប្រូតេអ៊ីនណាមានសុខភាពល្អស្មៅអញ្ចឹងណាបងប្អូនណាស្មៅហ្នឹងគឺមានរសជាតិបាទហើយនេះបងបាទកូនបើកូនបើអត់ដែរឃើញឈាមដែរនោះម៉ែខ្ញុំម៉ែក្មេកអីចាប់ដើមថតហើយថតទុកសាវរីញ៉ាឲ្យបងប្អូនទីចិត្តឆ្ងាយ ជំនាញមួយ1 2 3 អឺជាមពាក់កវល ដៃ2 ជាមដល់ពេលវាស៊ាំនឹងជួបមនុស្សអញ្ចឹងវាលែងវាលែងខ្លាចហើយវាលែងផ្អើលលែងឆោឡោហើយលែងឆ្លេឆ្លាយយើងមកលេងវាវានៅធម្មតាវាអត់មានខ្លាចយើងទេដោយសារមានមនុស្សគ្នាមកលេងច្រើនអញ្ចឹងវាស៊ាំអញ្ចឹងវាលែងឆោឡោលែងឆ្លេឆ្លាផ្អើលឈឺឆយទេដែរយើងមកលេងវាវាស៊ីស្មៅធម្មតាវាស៊ីស្មៅធម្មតាវាអត់ផ្អើលទៅណាទេបាទច្រើនណាស់បងប្អូនច្រើនទាំងជាមច្រើនទាំងបងប្អូនមកទស្សនាហើយបើនិយាយបន្លានវិញបងប្អូនអើយរាប់អស់ទេថ្ងៃនឹងរាប់មួយថ្ងៃរាប់អស់តាមច្រើនអញ្ចឹងនៅក្នុងទឹកដីស្រុកទឹកខុសខេត្តកំពង់ឆ្នាំងឃុំក្បាលទឹកយើងផ្ដល់កែងហ្នឹងបងប្អូនចង់មកលេងអីណាថ្ងៃនេះថ្ងៃលើកកម្ពស់សិទ្ធិនារីអញ្ចឹងភាកច្រើនមួយឡានប្រុសតែខ្ញុំតែឯងទេសិទ្ធស្រីបងប្អូនណាបាទគាត់ថាប្រុសប្រុសប្រុសតិចជីតិចជាងស្រីហ្នឹងមែនទេមួយឡានប្រុសតែខ្ញុំមួយ6នាក់សិទ្ធស្រីបាទអញ្ចឹងចាប់ពីស្អែកទៅទាំងនារីទាំងប្រុសគេយកលុយធម្មតាបាទតែបើថ្ងៃហ្នឹងស្រីស្រីអីអត់ទេអញ្ចឹងចង់ពិតជាពិសេសណាស់ហើយសង្ឃឹមថាលោកពូគៀតហ្វាមហ្នឹងគាត់នឹងមានកម្មវិធី promotion រៀងរាល់ឆ្នាំអញ្ចឹងសម្រាប់ថ្ងៃ8មិនិនាអញ្ចឹងណាបងប្អូនណាពិតជាអស្ចារ្យមែនតើបាទឥឡូវបងប្អូនមើលទេសភាពនៅខាងនោះបាទខេត្តកំពង់ស្ពឺណាបងប្អូនណាហើយមើលទៅដូចដូចរឿងតាមកុកអញ្ចឹងដូចជ្រោះសាងហ្វាងបងប្អូនណានំជុំវិញតែម្ដងបាទបាទដូចកន្លែងលក់កន្លែងលាក់ស្បៀងរបស់ជូកលៀងណាកន្លែងជូម៉ាអ៊ីជាប់ផ្ទះពេលដើរមកលក់ស្បៀងជូកលៀងណាបងប្អូនមើលមើលមើលដល់ភ្នំទាំងអស់បងប្អូនណានោះតែឃើញឧបមាថាអូជូកលៀងអង្គុយលើភ្នំចាំមើលណាឧទាហរណ៍ឥឡូវតបងប្អូនធ្លាប់មើលរឿងតាមកុកវគ្គស៊ឺម៉ាអ៊ីស៊ីទូជូកលៀងមើលដូចហ្មងណាខ្ញុំចេះតែថតឲ្យធ្វើការផ្សព្វផ្សាយបណ្ដាបណ្ដាទៅហើយចេះតែអធិប្បាយពណ៌នាដើម្បីឲ្យបងប្អូនបានទស្សនាពពែមុខជូតជូតណាបាទហើយកូនឯងមើលមើលពពែមួយណាមុខដូចកូនឯងមើលទៅ មកទុកដូចឯងណា បើដូចយកទៅថតជាមួយវាទៅណា ប៉ាប៉ាប៉ាអាតុកតាតាទីគេយករោវាទៅថត ឲ្យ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 ម៉ាក់យាយមើលមើលនេត្រាមុខដូចជាមួយណាមើលមុខខ្លួនឯងដូចជាមួយហ្នឹងក៏ថត selfie អនុស្សាវរីយ៍ជាមួយទៅទុកពពែជាមនេះស្អាតស្អាតមុខស្អាតស្អាតភាកច្រើនគាត់តែជាមញីដែរមើលណា ចាំមកញី ហើយថ្ងៃហ្នឹង8មិនិនាជាមញីគេមកស្វាគមន៍យើងណាបាទអូបងប្អូននេះមើលទៅមកពីគ្រប់ទីចិត្តឆ្ងាយណាវីដេអូរបស់ខ្ញុំមានប្រហែលនាទីប៉ុណ្ណឹងទេមានតែ10នាទីប៉ុណ្ណឹងបាទសូមអរគុណចំពោះការតាមដានទស្សនារបស់បងប្អូនហើយជួយចុច Subscribe YouTube របស់ខ្ញុំម្នាក់មួយផងបងប្អូនណាបាទ